បាទសួស្តីបងប្អូនទាំងគ្នាហើយក៏សូមស្វាគមន៍សម្រាប់ការវិលត្រឡប់មកកាន់វីដេអូកំប្លែងថ្មីនៅក្នុងឈុតសេរីរឿងគឺហង្សបាក់ជើងនៅក្នុងភាគ7ហើយនិងភាគ8តោះបងប្អូនទៅតាមដានទស្សនាជាមួយនឹង admin ទាំងអស់គ្នាបងប្អូន នេះខ្វែប៉ាឲ្យលឿនលឿនទៅអីក៏យូរម៉េះ ចាចាអ្នកស្រីរួចហើយ អឺអឺបញ្ញាវាទៅឲ្យនេះហងស្លៀកពាក់ទៅ ចាចាអ្នកស្រី ក្រហយអើយក្រហយអានពិបាកចិត្តដល់នេះនេះ អីហួយហែងបបាយចិត្តរឿងអីខងតិចទៀតបានធ្វើកូនភាសារបស់អ្នកស្រីហើយ ថាអានមិនចង់ឡើងតែហាញ់យកអារម្មណ៍អានណា មិននឹងវាចេះតែភ្លើអញ្ចឹងបាននៅតែក្រអញ្ចឹងណែណែបើអញវិញអូអញទៅបាត់ហើយ ហើយថៃមិនតែទេយ៉ាង ហ៊ីបើអញទៅមិនបាច់គេវាយអាយ៉ាក្បាលគេមិនយកអញធុង ណែនាងហងឆាប់បដោកៅអៅចេញទៅ តែនឹងខ្វែបនឹងឯងនិយាយជាមួយអ្នកស្រីហងរបស់យើងឲ្យពីរោះបន្តិចទៅព្រោះគេមិនមែនជាកាចាស់ដូចពីមុនទេ អើយដឹងហើយគ្រាន់តែយើងមិនទាន់ធ្លាប់ អើយឆាប់យកអាមកក្មេងក្មេង ចាអ្នកស្រីហង ក្មេងៗ បានឡើងតិចតួចធ្វើអីណាខ្មើ ជំមើដឹងមកផកអាននេះ អ្នកស្រីតូចកុំទៅខ្វល់ខ្វាយជាមួយនឹងវាច្រើនពេកមកមកខ្ញុំបដូរសម្លៀកបំពាក់ឲ្យ នាងហងអើយនាងហងស្លៀកពាក់អញ្ចឹងទៅអូយឡើងមកកម្រិតទៀតត្មងណា បកាអេបអបហែង បានអញកសោបន្តិចចូលហែងណែណែណែនាងហងបានឡើងធំហើយកុំភ្លេចអញណា មកក្រហយចំណៃទៀតធំជាមួយអាន ចាចាអ្នកស្រី ហើយមិនក្រហយអានទៅផង ចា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 អូយភ្លេចអ្នកស្រីតែប៉ុណ្នេះបានស្គាល់រសជាតិអែបអមគេហើយមែនទេអ្នកស្រី ខឹងចិត្តណាស់មិនគួរណាមីក្រហមវាឡើងធំទេគួរណាតែយើងឯង ធ្វើចេះមិនខ្វាត់អានទួតបាំងឡោះ ឥឡូវនេះគឺម៉ែជ្រុយរបស់យើងគឺបានឡើងទៅជាហង្សហើយបងប្អូនទាំងគ្នាបាទ ចាចាអ្នកស្រីចេញឡើងចាំមើលណានាងហងថ្ងៃណាមួយយើងនឹងទាញនាងឯងទម្លាក់ពីលើផ្ទះនេះវិញ នាងខ្វែបនាងឯងសាក់តាទានទម្លាក់មើល នាងហើយនាងឯងឡើងមកថយ ឡើងមកអែបអមអ្នកស្រីហ្នឹង ចេះតែខំវិញនេះឆាប់ អូកុហងតើអើនឹងចង់បោះបង់អញចោលនោះហើយជមើឯង នឹងហើយនេះឯងចូលមកវិញទៅអី គេមកឲ្យអញឡើងទៅផងនៅទៅអីទៀត អឺហងហងយើងមានរឿងនិយាយជាមួយឯង ពេលរឿងឯងនិយាយលឿនៗមកប្រញាប់ យើងចង់ចូលដណ្ដឹងឯងឲ្យកូនប្រុសរបស់យើងនោះតែឯងយកថ្លៃបដាកែប្រមាណ ឃើញមកអាគីបាននឹងសោកត្មងណា អើយបងប្អូនហើយលីសិតតែឃើញមុខអាគេបាញ់នឹងមកច្បាស់ច្បាស់ហ្មងហ្មង អូយតោះដបងវាអញ្ចឹងហើយតែបន្តិចទៀតទៅវាស៊ាំហើយហាក់ឯងយកថ្លៃបដាកែប្រមាណ គុំទលុយនេះគុំអីអាមិនយកឯងនឹងយកតែ30000ដុល្លារនេះខ្ជិលយកច្រើន ហើយឯងក៏ប្រកបថ្លៃម៉េះហានាងហង ណែថាយក40000ផងណា កូនសិតតែក្លែនមកអង្គុយក្បែរនាងហងមក ហេនាងកៅណាមិននាងណា អឺកូនឯងទាំងពីរចាប់ពីថ្ងៃហ្នឹងទៅរៀនមើលចិត្តគ្នាលឺនៅ អញនឹងមើលចិត្តវាមិនចេះបើវាកូនយក អ្នកអូនអើយបងមកវិញហើយ លោកបងមកវិញចាំពេលល្អណាស់ ពេលនងគ្នាធ្វើអីហ្នឹងគឺជួបជួបគ្នាល្អម៉េច គួរយកសិនមកលោកបងចាំខ្ញុំប្រាប់ នាងហងនាងអីមកនៅអីហ្នឹង សួរពួនតិចនាងនាងឡ លោកបងក្មេងៗវាស្រឡាញ់គ្នា សត្វតក្លិនឯងខ្វះស្រីស្រឡាញ់មែនបានមកយើងនាងហងហ្នឹង ហើយតែអញនឹងវាមិន ហើយលោកបងមកពីរាជធានីវិញមានអីផ្ញើខ្ញុំហើយនឹងកូនអត់ អូមានតាអ្នកអូននេះណែទូរស័ព្ទហ៎បងទិញផ្ញើហ៎ អូយទូរស័ព្ទមកអីហ្នឹងលោកបងអីក៏ស្អាតម្លេះ មកពីរាជធានីទិញទូរស័ព្ទផ្ញើបងប្អូនហើយហើយនិយាយឈ្មោះកូនសត្វតាក្លីនហើយឪពុកនេះគឺសត្វតាព្រឿង អូទូរស័ព្ទហ្នឹង នេះសត្វ ចេញថ្មី Mark Honor Play 10 អូយលោកបងរូបរាងស្អាតហើយតម្លៃប្រហែលដែរ អូទូរស័ព្ទ Mark Honor Play 10ហ្នឹងតម្លៃត្រឹមតែ69ដុល្លារទេ អូយតម្លៃធូរថ្លៃម៉ែឲ្យខ្មែរ គេចុះលោកបងទិញឲ្យតែខ្ញុំមានទិញឲ្យកូនអត់ និយាយអត់អាម៉េចនេះនេះរបស់កូនណា ហើយស្អីគេហ្នឹងលោកបងអញក៏ធំម៉េះ អូអាហ្នឹង Honor Pad X7 ទើបតែចេញថ្មីដែរទេ ហើយទៅនឹងតម្លៃប្រហែលដែរឲ្យខ្មែរ Tablet ហ្នឹងតម្លៃតែ129ដុល្លារទេ មើលនេះហងណែកូនសត្វតែក្លេមយកទៅប្រើទៅកូន ហេឲ្យអញនោះអាអូសាតាឆាប់យកមេនេះតា ខ្ញុំអរគុណនេះអ្នកស្រីដែលឲ្យមាសខ្ញុំ ហេអាណាឲ្យហើយ ពេលអ្នកស្រីហុចឲ្យខ្ញុំទៅអីយ៉ាង ចង់ឲ្យឯងនិយាយទៅលក់ហេក៏ហើយអានឹងមិនអូប៉ឯង ហីអាហ្នឹងអត់មានអូប៉ូទេអត់មានអូប៉ូទេ iPhone ណាបើមិនជឿបើកមើលមើល អូក៏ហើយក៏ហើយស្អាតតាពួកអាទៀត ពួកអាច យើងខំមិនស្រឡាញ់នឹងឯងហើយអ្វីបាននឹងឯងយើងខ្សែកយើងទៅលក់អញ្ចឹង លោកប្រុសលោកស្រីខ្ញុំខំខាត់វាដែរតែវាមិនព្រម មិនឆាញ់យើងយើងងាប់អានឡើ បងប្អូនទាំងគ្នាអានេះយើងចូលទៅដល់ភាគ8បងប្អូនណា ជួយលឿនលឿនណាមើលស្អី ហើយនឹងឯងគេទៅពីអង្គុយនឹងទៅអត់គិតជួយគ្នាឯងមែន ជួយណែណែណែមើលឋានៈយើងឥឡូវផងមិនដូចពីមុនទេចា ឋានៈស្អីគេជះគេដូចតែគ្នាសោះចុះមកជួយលឿនលឿនមក នឹងហើយនឹងហើយ ចាចាអ្នកស្រី នឹងឯងចូលមកក្រោមតិចមើល អ្នកស្រីហៅយើងហើយមិនបានជួយជូតទេចា គិតទៅបងប្អូនណាកន្លែងធ្វើការមិនថាកន្លែងណាក៏ដូចកន្លែងណាគឺសិតតែមានណាបងប្អូនណាមិនអត់ទេឲ្យរឿងគេហៅថាមាជ្រែកណា គ្នាដល់ឡាអញ ហើយអ្នកស្រីហៅខ្ញុំមកមានការអីដែរ ជ្រើអីអនស៊ីមួយម៉ាត់មក នេះអ្នកស្រីសំមួយម៉ាត់ល្មមសៀ នឹងហើយនឹងឯងពិតជាប្រហែលណាស់ អូយអត់ទេអ្នកស្រីខ្ញុំមិនហ៊ានទេអ្នកស្រីអើ ហត់ទីណាវានោះ នេះអ្នកស្រីងាញ់ហត់ បងចាំផកែបងហើយមានទៀតអត់ទីយកមក មានមានអ្នកស្រីនៅនឹងណាចាំខ្ញុំទៅយកឲ្យ អើលឺលឺមកវិញ អូយអ្នកស្រីប្រញាប់ក៏ប្រញាប់មកដល់ហើយអ្នកស្រីនេះណែនឹងបង្កើកូនតោនេះណា ហឹមបកកងតោឆានណាក៏ហើយ កូនហាងកូនហាងមានឃើញសត្វតែក្លិនអត់ នោះវានៅលើឡានគេដបង ហើយមិនបានឯងប្រើគេលេងដៃអញ្ចឹងផ្លាក់ក្អាគេអស់ហើយ ហើយអាមួយនឹងវាដែរស្អាតពីណាមក បានកុំសាមួយចប់ហ្មង ក៏ហើយក៏ហើយ រួចនៅមុខហើយហើយធ្វើស្អីទៀត ណែឆាប់យកមេនេះតើ ខ្ញុំអរគុណនេះអ្នកស្រីដែលឲ្យមាសខ្ញុំ ហេអាណាឲ្យហើយ ពេលអ្នកស្រីហុចឲ្យខ្ញុំទៅអីយ៉ាង ចង់ឲ្យឯងនិយាយទៅលក់ ហុចលក់ទៅអីអ្នកស្រី អង្គក្បាលម្នេះមកខ្សឹប ហឺស្អុយមាត់ណាអ្នកស្រី ហើយដឹងណា ចាចាខ្ញុំដឹងហើយអ្នកស្រីស្អុយមាត់ចង់ងាប់អញ តែប៉ុណ្ណេះប៉ាវភុំហើយហាហាហា អូយអ្នកស្រីអ្នកស្រីមាសកំពុងតែឡើងថ្លៃផងអីទុកមាសសិនទៅអត់ហើយវ៉ៃប្រញាប់លក់លក់ឲ្យតែម៉ាក់ម៉ាក់នេះភុំគ្រឹះនោះមិនយូរមិនឆាប់ពេកគង់តាលាដោយសារអ្នកស្រីនឹងឯងអើយអញអញ ឆ្ងល់មីក៏ហើយដល់ហើយគ្រាន់តែទៅទិញប៉ុណ្ណឹងយកយក អូយនឹងមិនមែនដុំ7គេនឹងអញ្ចឹងតាបានអ្នកស្រីលក់មាសទិញដុំ7អូយស្អាតរបស់គេតែប៉ុណ្នេះសុំអ្នកស្រីចុចដៃអើយ មិនក៏ហើយច្មត់មកវិញអញកាត់ភក្ខែហើយ ស្អីតិចកាត់ស្អីតិចកាត់មកខ្លាំងខ្ញុំមិនទៅទិញខ្លួនឯងទៅចាំបាច់ប្រើគេ អើហើយទិញបានណាស់យក បើខ្ញុំទៅទិញឯងដៃអត់ឯណែ ហីក៏ហើយអានឹងមិនអូប៉ូឯង ហីអានឹងមានអូប៉ូឯងមានអូប៉ូទេ iPhone ណាបើមិនជឿបើមើលមើល អូក៏ហើយក៏ហើយស្អាតតាពួកអាទៀត ខ្ញុំឆ្ងល់អ្នកស្រីអេងដល់នេះគិតអីគេលក់មាសទិញ17ថ្លៃចង់ងាប់អត់ស្ដាយលុយទីអី ស្ដាយថាអីមិនលុយអានផង អឺបកកែមផ្លានអញ្ចឹងចាំមើលថ្ងៃណាមួយប្រយ័ត្នលោកប្រុសលោកស្រីក៏ដេញចេញ អាណាហ៊ានដល់ណា ចាំអ្នកស្រីទៅថានាងហងវាលុកមាសយកលុយទិញទូរស័ព្ទអ្នកស្រីលោកប្រុសហើយអ្នកស្រីលោកប្រុសមានរឿងធំហើយហើយមានរឿងអីដែរនឹងខ្មែរបានស្លន់សាម៉េនាងហងនាងហយហើយវាលុកមាសទិញទូរស័ព្ទអ្នកស្រីហើយទិញទូរស័ព្ទអីទិញអា17ថ្លៃណាស់អ្នកស្រីអើយ នាងហងនាងចាំមើលណា លោកបងចេញខ្ញុំផលលោកបងតែប៉ុណ្ណេះដល់ទៅងាប់ហើយនាងហងនាងហយទៅមើលដែរសិន អាឡូក៏ហើយលើអត់ ចាចាអ្នកស្រីលឺលឺច្បាស់ទៀតអូ និយាយមិនច្បាស់ហ្មងដំប៉ាឡា ហូយដឹងស្អីអ្នកស្រីនៅក្បែរគ្នាសោះដឹងទេមកធ្វើអីទេគ្មានទូរស័ព្ទប្រើផងណា តើចាំស្អីអនទាំងឲ្យមួយដែរ មែនណាអ្នកស្រីអត់មានភពខ្ញុំទេណា នាងឯងសាក់ទៅទិញទៀតមើល ខ្ញុំមិនដឹងអីទេណាលោកប្រុសអ្នកស្រីហង ក៏ឲ្យមិនហាញយើងយើងជួយអានទិញមើលគេវិញមកប្លោះ កុំបាច់នោះ ជួយណាខ្សែកយើងឲ្យនាងឯងហានាងហង អ្នកស្រីអ្នកស្រីខ្សែកនោះវាលុបបាត់ហើយអ្នកស្រី ពូនឹងឯងពិតជាបំផ្លាញមែន យើងខំមិនស្រឡាញ់នាងឯងហើយអ្វីបាននាងឯងយើងខ្សែកយើងទៅលុកអញ្ចឹង លោកប្រុសលោកស្រីខ្ញុំខំខាត់វាដែរតែវាមិនព្រម ហើយមិនឆាញ់យើងយើង ចឹងបានថាឃើញទេ ដល់ពេលចុងក្រោយកំផឹងរត់ចោលគ្នាអញ្ចឹងបងប្អូនអ្នកគ្នាហ្នឹងហើយអញ្ចឹងនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងដែលចង់ចែកម្លែកទៅកាន់ពុកម៉ែបងប្អូនអរគ្នាទស្សនាសាលីកំសាន្តហើយយើងក៏សង្ឃឹមថាយើងនឹងជួបគ្នានៅវីដេអូថ្មីថ្មីក្រោយទៀតបងប្អូនអរគ្នាបាទចុងក្រោយអរគុណច្រើនបងប្អូន bye bye.